អ្នកមានជំងឺទឹកនោមផ្អែមកម្រិតដំបូងគួរធ្វើយ៉ាងដូចម្តេចការញ៉ាំបេះដូងជ្រូកជារៀងរាល់ថ្ងៃចំនួន1ខែអាចជាពីជំងឺបេះដូងឬទេតែម្នាក់គាត់បានញ៉ាំហើយគាត់បានឲ្យអនុវត្តតាមតើជាការពិតទេលោកពូអរគុណបាទបាទចំពោះអ្នកដែលមានបញ្ហាទឹកនោមផ្អែមកម្រិតដំបូងហ្នឹងវិធីសំខាន់បំផុតគឺថាការផ្លាស់ប្ដូរនៃទម្លាប់ការរស់នៅជាពិសេសគឺការហូបចុកហ្នឹងឯងជំហានដំបូងហ្នឹងវាគ្រាន់តែជាហេតុមួយដើម្បីឲ្យយើងឈានចូលទៅទឹកនោមផ្អែមដំណាក់កាលទី2យើងប្របាកកាយមកវិញប៉ុន្តែទី1កាលទៅចាប់ដើមអញ្ចឹងដូច្នេះយើងកាន់តែយើងតមឲ្យបានច្រើនចំណីអាហារដែលយើងហូបហ្នឹងជាពិសេសគឺថាជាតិផ្អែមហើយជាមួយការហូបតាមការណែនាំរបស់លោកវិជ្ជបណ្ឌិតមកចំណីអាហាររបស់យើងហ្នឹងគឺថាត្រូវកាត់បន្ថយជាតិផ្អែមជាមួយនឹងចែករំលែកនៅពេលវេលាញ៉ាំក្នុងពេញមួយថ្ងៃហ្នឹងកុំញ៉ាំច្រើនពេកហើយមុនពេលចូលគេងហ្នឹងក៏កុំញ៉ាំជាតិស្ករច្រើនពេកយ៉ាងហ្នឹងដូច្នេះនិយាយរួមទៅដើម្បីអានេះបើសិនជាទឹកដំណាក់កាលទី1វាងាយវាមានឱកាសច្រើនណាស់សម្រាប់ឲ្យយើងជៀសផុតពីអាចជាបានពីជំងឺនឹងដែរផ្លាស់ប្ដូរការទម្លាប់ខ្លួននៅហើយជាមួយហាត់ប្រាណឲ្យបានច្រើនអញ្ចឹងណាបាទសូមអរគុណដានចំណាប់សួស្ដីលោកគ្រូពេទ្យទឹកជំងឺទឹកនោមផ្អែមពេលចាក់អង់ស៊ុយលីនថាជាដំណាក់កាលចុងក្រោយមែនឬទេលោកគ្រូអរគុណបាទចំពោះខ្ញុំជាអសតការីគឺថាដោយសារតែយើងដាក់ថ្នាំគ្រាប់អីវាអស់លទ្ធភាពនឹងចុះជាតិស្ករណាគឺថាមានតែមួយឯងក្នុងករណីដែលអ្នកចាក់អង់ស៊ុយលីនវាមានពីរអ្នកខ្លះពីក្មេងកើតមកក្រាប់ type 1ណាអានឹងគឺថាលំពេងនឹងវាកលៃមកកើតអង់ស៊ុយលីននឹងវាខូចហើយអ្នកក្រោយនេះដែល type 2នេះក៏ណាស់តែប្រើថ្នាំគ្រាប់ថ្នាំអីលែងជុលអានឹងយើងត្រូវតែចាក់មិនមែនមានដំណេកដំណាក់កាលថាយើងអស់សង្ឃឹមនោះទេណាគឺថាយើងរស់នៅគេធម្មតាគ្រាន់តែថាយើងបើកឡានដាក់លេខខ្លួនឯងណាមួយថ្ងៃពេលយើងញ៉ាំម្ហូបនេះតើយើងវិជ្ជបណ្ឌិតណាគេប្រាប់ខាងអ្នកឯកទេសខាងម្ហូបអាហារគេហ្នឹងណាយើងញ៉ាំចេះគឺថាត្រូវអានេះប្រមាណសើអានេះយើងចេះតែថ្ងៃត្រង់ប៉ុណ្ណេះទៀងទាត់បាទហើយយើងត្រូវចាក់ប្រមាណយូនីតចំនួនគេចាក់ដើម្បីឲ្យជាតិស្ករចុះឲ្យល្អណាបាទអូខេបងប្អូនសូមបន្តពីបងលឹមសួរបាទបាទដូច្នេះការប្រើដែលអង់ស៊ុយលីនហ្នឹងគឺគាត់សំដៅដល់គាត់និយាយគាត់ថាជាដំណាក់កាលចុងក្រោយថាដំណាក់ចុងក្រោយគឺត្រឹមត្រូវហើយមានតែប្រើអង់ស៊ុយលីនហ្នឹងទេដើម្បីបញ្ចុះស្ករក្នុងខ្លួនរបស់យើងអញ្ចឹងណាហើយក៏មិនមែនថាអូចាក់ហ្នឹងហើយมันអាចរស់រៀនមានជីវិតទៀតទេឬក៏យ៉ាងម៉េចទៀតមិនមែនទេគឺថាការប្រើហ្នឹងគឺនៅតែប្រើដើម្បីបញ្ចុះជាតិស្ករដែលតាមដែលយើងតមឲ្យជាមួយប្រើលេបថ្នាំចឹងគ្រាន់តែថាពេលយើងលេបថ្នាំទៅវាអស់ប្រសិទ្ធភាពយើងត្រូវចាក់ប៉ុណ្្នឹងជាដំណាក់កាលដែលយើងត្រូវប្រើបន្ទាប់ពីការប្រើថ្នាំលែងមានប្រសិទ្ធភាពបាទសូមអរគុណតប៉ុណ្ណឹងអរគុណអរគុណណាអូខេដានចំណាប់គឺគាត់បានពន្យល់ឲ្យបានហើយលោកបងលឹមសួរគាត់ស្ដាប់អត់ទាន់ឃើញចូលបានទេអាឡៃបូជំរាបសួរបងបងតើថ្នាំអីដាក់តាមក្រមអណ្ដាតសូមដាក់ជាបារាំងបាទសូមអរគុណខ្ញុំមិនដឹងដែរអាទីបាញ់ក្រមអណ្ដាតដើម្បីជួយសង្គ្រោះហ្នឹងណាថ្នាំបាទអាហ្នឹងតោះតាលោកសុទ្ធការីគាត់
មានសិទ្ធដើម្បីនេះថាពិតទៅថ្នាំនឹងយើងចង់ប្រើថ្នាំនឹងលូត្រាតែយើងមានវិជ្ជាបញ្ជាពីដុកទ័រដូច្នេះយើងមិនអាចនិយាយនៅលើនឹងជុំកាលទៅបងប្អូនគ្រាន់តែប្រើដល់ខ្លួនឯងខ្ញុំក៏អត់ច្បាស់ដែរថ្នាំនឹងព្រោះថាថ្នាំនឹងលោកអសិទ្ធការីគាត់ច្បាប់នៅអូស្ត្រាលីគេតឹងតែងណាថ្នាំខ្លះយើងមិនអាចទៅទិញដោយខ្លួនយើងបានយើងមកប្រើទេណាហើយវាអាចមានការគ្រោះថ្នាក់ដែរបើសិនជាបងប្អូនមានរោគសញ្ញាថាយើងមានជំងឺគេហៅថាកាំងបេះដូងឬក៏ជំងឺដែលចុកដើមទ្រូងពីមុនហើយយើងធ្លាប់ទៅពិនិត្យព្យាបាលទៅពិនិត្យលោកវេជ្ជបណ្ឌិតហើយលោកវេជ្ជបណ្ឌិតប្រាប់ថាយើងនឹងមានបញ្ហាសរសៃឈាមបេះដូងត្រូវតែការពារដោយប្រើថ្នាំនេះថ្នាំនេះអានោះយើងត្រូវប្រើតាមវេជ្ជបញ្ជាណាបាទដូច្នេះត្រូវការឆ្លងកាត់ការពិនិត្យពីវេជ្ជបណ្ឌិតត្រឹមត្រូវបានយើងអាចមានសិទ្ធិប្រើព្រោះថ្នាំនឹងវាមានគេហៅថាside effect គេហៅថាប្រតិកម្មបន្ទាប់បន្សំបាទៗបន្ទាប់បន្សំនឹងក៏វាធ្ងន់ធ្ងរដែរវាបើសិនជាក្នុងករណីដែលបងប្អូនដែលមានសម្ពាធឈាមទាបកាលណាដែលបាញ់ថ្នាំនឹងចូលទៅធ្វើឲ្យសម្ពាធឈាមយើងកាន់តែធ្លាក់ចុះទៀតអានឹងជាបញ្ហាមួយប៉ះពាល់ដល់សុខភាពរបស់យើងវាទៅជាមានជំងឺបញ្ហាមួយទៀតគឺថាសម្ពាធឈាមធ្លាក់ចុះដោយសារយើងប្រើនេះហ្នឹងណាបាទឥឡូវលោកអសិទ្ធការីគាត់អញ្ជើញត្រឡប់មកវិញហើយឥឡូវចង់សួរគាត់មកថាតើច្បាប់នៅអូស្ត្រាលីហ្នឹងអាថ្នាំដែលបាញ់ក្រមដានហ្នឹងតើយើងអាចគ្រប់គ្នាអាចទៅទិញបាននៅគ្រប់ pharmacy ដើម្បីប្រើទុកសគួររៀងខ្លួនឬក៏ត្រូវការទៅឆ្លងកាត់វេជ្ជបណ្ឌិតដើម្បីសុំវេជ្ជបញ្ជាឬក៏ត្រូវការត្រួតពិនិត្យយើងមានជំងឺបញ្ហាកាំងបេះដូងហ្នឹងបានវេជ្ជបណ្ឌិតពិតចេញវេជ្ជបញ្ជាឲ្យយើងប្រើឬក៏គ្រប់មនុស្សអាចប្រើបានទូទៅឬក៏យ៉ាងម៉េចលោកអសិទ្ធការីសូមអញ្ជើញប្រាប់តាមបាទអូស្ត្រាលីបាទសូមអរគុណចំពោះអូស្ត្រាលីយើងមកប្រសិនជាយើងថាអ្នកវិជ្ជាមនុស្សឯកទេសថាយើងមានបញ្ហាខែរោគបែបចង់កាំងបេះដូងចង់កាំងបេះដូងពាក្យវា we have angina មកយើងមានរោគនឹងគឺថាវិជ្ជាមនុស្សតែងតែប្រាប់យើងជួនអីកូនអីក៏រឹកចំណិតក៏អាចភ្លេចដែរគឺថាឲ្យយើងទៅទិញថ្នាំនឹងដាក់តាមខ្លួនណាឬក៏គ្រាប់ឬក៏បាញ់ជួយចិត្តប្រាបាញ់ស្រួលជាងបាទគ្រាប់នឹងកាលយើងបើកហើយគឺបីខ្លាយខោមកយើងត្រូវបោះចោលណាយើងទុកវាអបាញ់វាអាចទុកបានយូរជាងណាបាទហើយយើងទៅគិតថាយើងជួនអីមិនថាយល់ពេកថាយើងអាសាចុកអញ្ចឹងទេយើងពីគ្រូមួយវិជ្ជាមនិតក៏បានជួនវិជ្ជាមនិតសេចេញឲ្យយើងមកប៉ុន្តែភាគច្រើនវិជ្ជាមនិតជួនគាត់ថាយើងដឹងតែរោគខ្លួនឯងយ៉ាងណាទៅ pharmacy ក៏បានដែរម្ល៉េះជួនគេខ្លាំងមកប្រាប់តណែតលោងពីរោគខ្លួនឯងឬមួយក៏ពេលដែលបានសម្បត្តិពេទ្យមកលេបថ្នាំលើឈាមហើយជាហើយប្រាប់សតការីតាមានអាការៈនឹងអាសាជលិជាឈឺដើមទ្រូងហ្នឹងសតការីជូនតែម្ដងមិនបាច់សម្បត្តិពេទ្យក៏បានបាច់វិជ្ជាវិជាក៏បានឲ្យតែយើងប្រាប់មូលហេតុដែលយើងរោគសញ្ញាដែលយើងធ្លាប់មានណាសតការីជូនយើងហើយខ្ញុំវាយចូលកុំព្យូទ័រចាក់ថាថ្ងៃនេះខ្ញុំបានជូនអានេះមួយសម្រាប់ការពៀនដើម្បីចង់ដឹងថាតើអ្នកហ្នឹងប្រើការយ៉ាងម៉េចមានមូលហេតុយ៉ាងម៉េចខ្លះមានលទ្ធផលយ៉ាងម៉េចខ្លះដើម្បីវិការឲ្យសតការីដឹងដែរណាសតការីជួននេះអាចតកតងឲ្យវិជ្ជមានដឹងដែរតែកន្លងយើងមានបញ្ហាញឹកញាប់ក្នុងការឈឺដើមទ្រូងគឺថាពួកខ្ញុំនឹងបញ្ជូនទៅវិជ្ជមនិតវិញណាដើម្បីវិជ្ជមនិតទៅឲ្យយើងធ្វើអសិក្សាថេសស្អីណាបាទ ECG អីទៅហើយឬក៏វិជ្ជមនិតបញ្ជូនទៅអ្នកឯកទេសខាងបេះដូងដោយការតិចនឹងមិនពិបាកឲ្យតែដឹងថាខ្លួនយើងអាចមានរោគបញ្ហាបេះដូងមែនប្រាប់វិជ្ជាអសតការីអំពីមូលហេតុរបស់យើងទៅគឺជួយយើងណាតែលោកខ្ញុំយើងមិនអត់តែមានអីសោះគាត់ដាក់ទៅតាមខ្លួនខ្លាំងណាស់វា stress ខ្លាំងដែរ holiday ហ្នឹងដាក់ទៅតាមខ្លួនខ្លួនឯងបាទអានតែខ្លួនឯងតែគាត់ចេះដាក់សុខភាពទៅតាមខ្លួនអញ្ចឹងសូមបញ្ជាក់ម្ដងទៀតនៅអូស្ត្រាលីយើងអាចទៅទិញនៅ pharmacy
ដោយសួរយោបល់របស់សតការីបានហើយមិនបាច់ឆ្លងកាត់ដុកទ័រទេណាបាទតែទិញដល់ប៉ុន្តែមិនអ្នកខាងក្រៅទិញមិនបានទេតោះតែជួបអសតការីផ្ទាល់មកច្បាស់វិញណាបាទអសតការីមុននឹងជួយយើងក៏គេនឹងសួរសំណួរយើងច្រើនបន្តិចណាបាទសួរច្រើនបន្តិចមុននឹងគេជួយយើងណាបាទបាទហើយគេក៏ការទុកណាបាទតែយើងមិនបាច់វិជ្ជាវិជាក៏បានដែរបាទតែគាត់ចង់បានឈ្មោះឈ្មោះសរសេរជាបារាំងអូឈ្មោះខ្ញុំតែស្វែងឲ្យគេហៅពាក្យវាអាស្ព្រេក្រៅមិនបានគេ Nitro Lingual Spray ការញ៉ាំបេះដូងជ្រូកជារៀងរាល់ថ្ងៃចំនួន1ខែអាចជាពីជំងឺបេះដូងឬទេតែម្នាក់គាត់បានញ៉ាំហើយគាត់បានឲ្យអនុវត្តតាមតើជាការពិតទេលោកពូអរគុណអញ្ចឹងពួកខ្ញុំតែស្ដាប់ចាំមិនពិតទេចាំបងប្អូននេះទៅតែជាចំណិតយកខ្ញុំចំពោះខ្ញុំមិនបាត់អានក៏ជាជាតិប្រូតេអ៊ីនតែជាជាតិសាច់ដុំហ្នឹងបាទដូចពាក្យគេថាញ៉ាំបេះដូងគេបើបេះដូងយើងអាហ្នឹងពាក្យដែលគេនិយាយលេងណាបាទបាទតាមពិតទៅខ្ញុំក៏បដិសេធដែរមិនអាចជួយបានទេបាទអូខេហ៊ុនថាលីមិនពិតទេដុកទ័រនិងហោសតការីគាត់ជម្រាបឲ្យថាមិនមែនជាការពិតទេ Is it the good to eat chicken heart and pig heartចំពោះខ្ញុំល្អតើព្រោះអានេះកោសអានេះតាមទិសដីខ្ញុំណាការញ៉ាំបេះដូងជ្រូកបេះដូងមាន់នេះមានអីអត់បញ្ហាទេប៉ុន្តែបើខ្ញុំវិញណាបើយើងលើកាឡូយើងធាត់ថាយើងរោគយើងបន្ទុំមានកូលេស្ត្រុលទៅខ្លួនញ៉ាំបេះដូងចុះតែយើងជាខ្លាញ់ខ្លាំងជុំបេះដូងអាក្បាលបេះដូងវាស្មូលខ្លាញ់នេះជុំហ្នឹងអានេះខ្លាញ់ហ្មងតែយើងបើយើងនេះបងឯងទីខ្ញុំមិនញ៉ាំអីយូរយូរម្ដងកុំញ៉ាំញ៉ាំពេកប៉ុនកុំភ្លេចកុំឲ្យមានរោគប្រគ្រីវណាបាទតែរោគប្រគ្រីវហ្នឹងរោអាយុហ្នឹងតែសាច់បេះដូងអានេះជាកោសិការបស់សាច់បងបេះដូងតែបើយើងញ៉ាំទៅក៏កោសិកាឈាមហ្នឹងក៏ល្អម្យ៉ាងនេះជាម៉ាសូណាបាទជាសាច់ដុំតាបាទជាសាច់ដុំតាមតែពួកខ្ញុំមិនបញ្ហានេះតែមើលបងប្អូនលីបែកតាយើងបាទតែវាអត់មានបញ្ហាសាច់សត្វទេអត់ដៃទេហ្នឹងសាច់សត្វទេបាទជាប្រូតេអ៊ីនធម្មតាបាទបាទហើយខ្លាំងតែទីងទួយតែលើអលើហ្នឹងបាទបាទបញ្ហាហ្នឹងបាទល្អតាល្អអូខេល្អមីងដុកទ័រនិងអសតការីក៏ថាល្អបើកំចាំច្រើនពេកខ្លាច់វាបើប្រសិនជាយើងណាអាចនឹងមានរោគប្រគ្រីវអាចនឹងកើនចិត្តអាស៊ីតនៅក្នុងរាងកាយយើងអង់គ្លេសថា protein ហ្នឹងអាហ្នឹងយើងតមតិចកំចាំច្រើនពេកហើយបើសិនជាយល់ឃើញថាល្អសូមបងប្អូនជួយមេត្តាជួយ like ទៅ share ទៅដើម្បីចែករំលែកទៅបងប្អូនយើងបានគាត់បានចែករំលែកគាត់បានយល់ដឹងពីការថែសុខភាពគាត់ដែរណាបាទអរគុណនេះជាបុណ្យកុសលយើងចែកគ្នារស់ទៅដើម្បីបាទសុខភាពទាំងអស់គ្នាអូបើយើងរត់ហត់ពេកតើមានបញ្ហាដល់បេះដូងដែរឬទេខ្ញុំលើសឈាមហើយ cholesterolទៀតក៏ប៉ុន្តែខ្ញុំផឹកថ្នាំរាល់ថ្ងៃអូខេបងបាទចំពោះតាមវិទ្យាសាស្ត្រគឺថាយើងត្រូវតែហាត់ប្រាណឲ្យហត់ខ្លាំងត្រូវតែហាត់ប្រាណឲ្យហត់ខ្លាំងបើយើងហាត់ប្រាណខ្សោយខ្សោយដូចថាប៉ក់ល្វើយទេអត់បានការនេះតាមជួសស្ដីពីសកលហ្នឹងយើងហាត់ប្រាណធ្វើម៉េចដែលខ្ញុំចេះនិយាយលេងថាបេះដូងត្រូវតែហាត់ប្រាណដែរឲ្យហត់ហត់ខ្លាំងមែនទែនហើយការហាត់ប្រាណដើម្បីឆេះថាមពលខ្លាំងទៀតការសិក្សាថ្មីថ្មីនេះគឺថាគេចេញមកគេថាការសិក្សាដែលយើងរត់មែនរត់ប៉ក់ល្វើយប៉ក់ល្វើយมันសំខាន់ដល់អារត់យ៉ាងខ្លាំងហើយលឿនហើយនឹងដូចថាកង្ហកអាជីពចរឡើងដល់180 100អីហ៎បង170 180អ
អពេរត់យ៉ាងខ្លាំងតែធ្វើការហាត់ប្រាណយ៉ាងហត់ខ្លាំងអាពេលហ្នឹងឆេះធម្មពលច្រើនជាងអ្នកដើរបកល្វើយទៅទៀតឡើយតែយើងដែលមានរោគ cholesterol រោគលើឈាមប្រៃយើងហាត់ប្រាណហត់ហ្នឹងគឺមិនបញ្ហាទេគឺមិនបញ្ហាលើកដីតែបេះដូងយើងខូចទៅហើយគេហៅ heart failure ដែលយើងដែលសាស្គាំងបេះដូងញឹកញាប់ទៅគឺឲ្យកោសិកាបេះដូងយើងងាប់ហ្នឹងអាហ្នឹងគឺយើងមានបញ្ហាផ្សេងទៀតហ่ะគេមិនឲ្យធ្វើការហាត់ប្រាណដល់ធ្ងន់ធ្ងរពេកអាហ្នឹងអាចប៉ះពាល់ដល់តែអ្នកធម្មតាដូចយើងនេះធម្មដើម្បីបញ្ចុះសម្ពាធឈាមcholesterol នឹងលេខតាម cholesterol ឲ្យចំគឺហាត់ប្រាណគឺជាការល្អទៅវិញនេះគឺជាការល្អបាទហើយតอมប្រៃតอมអីទៅណាបាទគឺជាការល្អទៅវិញនេះតាមវិជ្ជាសាស្ត្របាទអកន្លែងនេះខ្ញុំសូមចែករំលែកបន្តិចត្រង់ថាពេលគាត់សម្ដួលគាត់សួរថាពេលគាត់ហាត់ប្រាណនឹងបេះដូងរបស់គាត់នឹងមិនហ្នឹងខ្ញុំសូមក្រំថាលើកចិត្តឲ្យបងប្អូនចាប់អារម្មណ៍បន្តិចថាពេលណាដែលយើងធ្វើការធ្ងន់ធ្វើការហត់ឬយើងដើរឡើងកម្មចដាខ្ពស់ឡើងភ្នំឬក៏លំហាត់ប្រាណបើកាលណាបងប្អូនធ្វើកាយវិការនឹងធ្វើពេលណាយើងហត់ទៅហើយយើងមានអារម្មណ៍ថាយើងអួលអួលឈឺនៅដើមទ្រូងខាងឆ្វេងអាហ្នឹងបានន័យថាបងប្អូនមានរោគសញ្ញាមួយវាអាចនឹងមានការស្ទះនៅសរសៃឈាមបេះដូងហើយដូច្នេះសូមបងប្អូនបើសិនជាមានអាការៈទាំងអស់ហ្នឹងគួរតែទៅជួបវិជ្ជាបណ្ឌិតដើម្បីឲ្យសុំគាត់ទៅវាស់បេះដូងឬក៏ទៅគេហៅថា stress test ណាstress test ហ្នឹងគឺទៅគេបិទកន្លែងហ្នឹងគេមានថាគេផ្នែកដុកទ័រផ្នែកជំនាញខាងបេះដូងគេនឹងឲ្យយើងដើរ exercise នៅលើប្រដាប់រត់នៅកន្លែងហើយគេបិទបេះដូងរបស់យើងប្រមាណចំណុចហ្នឹងគេភ្ជាប់ទៅក្នុង computer ដើម្បីឆែកមើលតើសរសៃឈាមបេះដូងរបស់យើងហ្នឹងមានស្ទះឬក៏អត់ដល់ពេលហ្នឹងគេឲ្យយើងដើរយើងរត់តាំងពីធម្មតាតិចរហូតដល់ល្បឿនខ្លាំងមែនទែនគេចង់ដឹងថាតើបេះដូងយើងពេលដែលសពទៅឈាមវាមកគ្រប់ឬក៏អត់ណាដូច្នេះបើសិនជាបងប្អូនមានអាការៈថាចុកអួលនៅដើមទ្រូងខាងឆ្វេងពេលដែលធ្វើការធ្ងន់ឬក៏ធ្វើការហត់ឬក៏ឡើងកម្មចដាហត់ហើយមានអារម្មណ៍ថាអួលអួលនៅទ្រូងខាងស្ដាំខាងឆ្វេងហ្នឹងគួរតែទៅជួបលោកវេជ្ជបណ្ឌិតដើម្បីដោះស្រាយបញ្ហាហ្នឹងតាមដែលខ្ញុំគិតថាយើងអាចនឹងមានជំងឺគេហៅថាស្ទះបេះដូងសរសៃបេះដូងណាបាទសូមជម្រាបប៉ុណ្ណឹងបាទបាទល្អពេលនេះវាតែជួយបងអរគណៈតែយើងមានបញ្ហាតែធ្វើការអីធ្ងន់ឬក៏ដើរហត់ខ្លាំងពេករត់អីចាប់ដើមចុកខាងឆ្វេងហ្នឹងអានឹងទៅបាទអានឹងជារោគសញ្ញាមួយធ្វើឲ្យយើងដឹង early ហ្នឹងដំបូងបាទខ្ញុំឆ្នាំយើងស្លាប់ដោយសាររោគកាំងបេះដូងនោះច្រើនណាបាទដោយសារតែយើងធ្វើប្រហែសហើយនឹងយឺតរីងអំឡងយឺតពេកយើងហីណាបាទយឺតពេកបាទអរគុណតាមដែលខ្ញុំស្រាវជ្រាវឃើញថារបាយការណ៍ថ្មីថ្មីហ្នឹងកាំងបេះដូងហ្នឹងលើសអាកូវីដហ្នឹងជិត10ដងដែលយើងស្លាប់ក្នុងមួយឆ្នាំបាទជុំវិញពិភពលោករបាយការណ៍គេនិយាយគឺថាមិនក្រោម25លានអ្នកទេក្នុងមួយឆ្នាំបាទបាទកូវីដតែ3លានទេបាទកូវីដតែ3លានទេក្នុងមួយឆ្នាំក្នុងរយៈពេលមួយឆ្នាំប៉ុន្តែជំងឺកាំងបេះដូងហ្នឹងមិនតិចជាង25លានទេទូទាំងពិភពលោកក្នុងមួយឆ្នាំដូច្នេះមនុស្សភាគច្រើនណាស់ដែលមើលរំលងបញ្ហាហ្នឹងបាទបាទច្រើនណាស់បាទច្រើនចាស់ខ្ញុំគិតជឿដែរដោយសោកយើងសឹកអ្នកក្រក៏ដែរមានតែមានមើលពេទ្យអីគឺពេទ្យយើងនៅសោកស្រាយក៏មានពេទ្យវិជ្ជបណ្ឌិតស្រួលបួលដែរណាបាទខ្ញុំនិយាយថាអ្នកសោកស្រាយអត់មានទេបាទបាទអរគុណបងអរគុណសូមបន្តដោយសារជំនួយច្រើនណាស់ថ្ងៃនេះអរគុណបាទចង់សួរលោកពូថាពេលឈឺសំពេលឮសំឡេងអីខ្លាំងមានអារម្មណ៍ញ័រភ័យញ័រភ័យញ័រទ្រូង
តើបេះដូងមានបញ្ហាអ្វីអីឬអត់អានឹងមានមូលហេតុច្រើនភាគច្រើនដែលញ័រដំឈូងពេលភ័យហ្នឹងគេហៅថាពួកអ្នកមានរោគបញ្ហាខាងខាងផ្នែកចិត្តសាស្ត្រទៅវិញនេះពួកគេយកភ័យព្រោះថា panic attack ណាបាទពាក្យនោះគេហៅ panic attack ខ្មែរយើងដាក់ខ្មែរដល់បងលីតែតាpanic បាទការស្លន់ស្លោការpanic នោះភាពស្លន់ស្លោស្លោបាទបាទពីស្លន់ស្លោអ្នកដែលមានជំងឺស្លន់ណាហ្នឹងជាស្លន់បាទស្លន់ស្លោបាទតែស្រីស្លន់បែបដូចដើរញាប់បាទជាជឿធម្មតាដែលយើងដូចថាភ័យពេលយើងព្រឹកជាងឃើញអីឧបសគ្គអីមកយើងភ័យពុកបែបដូចដើរញាប់អាហ្នឹងវាជារឿងធម្មតាអាហ្នឹងគឺថាមានគាត់ទេបាទអត់មានធ្វើអត់មានប៉ះពាល់ដល់បែបដូចទេតែមិនទេភាគច្រើនមិនទេបើព្រឹកជួយអ្នកខ្លះនេះថាឲ្យតែលឺអីតិចក៏ភ័យអីតិចក៏ភ័យអាហ្នឹងគឺអ្នកហ្នឹងគឺដោយសារតែរកមួយគេហៅថារោគគេហៅខ្មែរយើងដាក់ពាក្យថាម៉េច anxiety រោគតានតឹងណាការតានតឹងរោគតានតឹងរឿងរោគគេហៅ depression មកថាម៉េចដែរ depression គេបាក់ទឹកចិត្តបាទ depression បាក់ទឹកចិត្តដែរបាទជំងឺបាក់ទឹកចិត្តរោគអីនោះភាគច្រើនអានឹងចឹងឯងតែពុបឡើងញ័រដល់ធូរក៏ភ័យបាទបន្តែយើងទៅវិជ្ជាមនុស្សឲ្យឆែកមើលទៅណាដោយពូលីបន្តែថាទៅទៅវិជ្ជាមនុស្សគេចង់ឆែកមើលបែបនោះគេឲ្យយើងធ្វើឲ្យសិក្សាខ្លះណាបាទបាទអានោះទៅគេដឹងមកថាតែយើងរកឲ្យដូចប៉ុណ្ណាបាទវិជ្ជាមនុស្សមិនច្បាស់ទៅគេបញ្ជូនទៅអ្នកឯកទេសខាងបែបនោះមកបាទបន្តែភាកច្រើនគឺខ្វាយយើងសមោមកខ្ញុំគឺមកលេងពីសក្ដិខ្មែរគាត់ថាគេថាចេះខ្វាយបែបនោះការពិតមែនទេគឺថាការគិតច្រើនខ្វាយយើងគឺជំនឿយើងមិនបានទទួលស្គាល់រោគបាក់ទឹកចិត្តនិងរោគតាមតាំងជារោគទេណាបាទអត់មានយល់ណាអត់យល់កន្លែងនឹងឡើយតាមអីឡើងគឺខ្សោយបេះដូងប៉ុន្តែពិតក៏កាត់គិតច្រើនគាត់ពិបាកចិត្តគាត់មានដំណោះគ្រប់គ្រួសារក្តីគឺគាត់លេបហ่ะលេបមកលេបគ្រូហ่ะគាត់មិនបានទៅជួបអ្នកឯកទេសនៅស្រុកនេះគេថាគេមានរោគទៅជួបអ្នកឯកទេសខាងចិត្តសាស្ត្រទាំងទៅគេឲ្យធ្វើលេបតាមអីព្យាបាលណាឬមិនចាំដែរតាយើងធូរតាមថាប៉ុនយើងអត់ឲ្យយើងត្រូវដោះស្រាយបញ្ហាគ្រប់គ្រួសាររបស់យើងគឺយើងត្រូវដោះស្រាយបាទគេមានអ្នកឯកទេសខាងចិត្តសាស្ត្រគេឲ្យរបស់យើងត្រូវដោះស្រាយវិញមិនមិនហើយយើងដំណោះក្នុងគ្រួសារប្រពន្ធគេមាន counselor គឺអ្នកទីប្រឹក្សាជួយយោបល់យើងត្រូវគេដោះស្រាយវិញមិនដើម្បីសម្រួលគ្នាប៉ុន្តែយើងអត់សោះក្នុងផ្នែកហ្នឹងគឺយើងខ្វះតែម្ដងបាទឲ្យមួយមួយរត់តែឆ្នាំលេងឲ្យដល់ទៅសោះស្មៃឃើញអ្នកខ្លះមកជួបខ្ញុំញ៉ាំសិតតែឆ្នាំបោអែបដល់ហ្នឹងឆ្នាំពុះពពួកធ្វើឲ្យយើងគេហៅថាខ្មែរយើងមិនដាក់អីថាខ្មែរយើងជួយចិត្តប្រាពីអវ៉ាល់យូមពីមុនណាវ៉ាល់យូមណា benzodiazepine ណានឹង diazepam ណាណាខ្មែរយើងក៏នៅប្រាពី diazepam ណាណាជួយចិត្តប្រាណាមានថ្នាំអស់នោះវាមានពីខ្សោយទៅខ្លាំងខ្លះប្រាខ្លាំងណាបាទចាំដឹងថាខ្មែរយើងញ៉ាំអាហ្នឹងញ៉ាំអាហ្នឹងពេលយប់ក៏គេងផងពេលថ្ងៃក៏កាលាពេលញ៉ាំអាហ្នឹងក៏ញ៉ាំយូរជ្រៅវាធ្លាប់ដែរបាទអាហ្នឹងគេហៅ muscle ជួយសាច់ដុំយកឲ្យវា relax កម្ពស់សាច់បាទបាទហើយបែបលោកនេះកម្ពស់សាច់ដល់ញ៉ាំប៉ុន្តែញ៉ាំយូរៗម្ដងមិនអីអានជួយសម្រាប់ពេលយើងមានរោគតានតឹងឬផេនិកថាពេលយើងស្លន់ស្លោឬមួយក៏យើងមានបញ្ហាការបាក់ទឹកចិត្តជួយបានតែបើយើងប្រើជាប់ជាប់រាល់ថ្ងៃទៅធ្លាប់ធ្លាប់ទៅប្របាកឡើងអូខេខេមីបតតើអូមេហ្គា3មានប្រយោជន៍ខ្លាំងទេញ៉ាំខ្ទឹមសម្ដង4គ្រាប់រាល់ពេលញ៉ាំបាយតើមានប្រយោជន៍ប៉ុណ្ណាដែរអរគុណបាទនេះខ្ញុំសូមជម្រាបមុនទៅចាស់គឺថា
ការដែលយើងញ៉ាំខ្ទឹមសមួយថ្ងៃ4គ្រាប់នេះខ្ទឹមសមិនមែនជាថ្នាំសម្រាប់ឲ្យយើងជួយចុះឈាមអីទេប៉ុន្តែបើយើងញ៉ាំចឹងអាចចុះឈាមខ្លះដូចខ្ទឹមសខ្ទឹមខ្ទឹមបារាំងអីអូខ្ទឹមនេះខ្ទឹមស្រកខ្ទឹមអីគឺប៉ុន្តែយើងញ៉ាំតបតែច្រើនមែនតើមិនអមណាហើយធ្វើឲ្យយើងឈាមរាវបន្តិចណាបាទខ្ទឹមសតែប៉ុន្តែខ្ទឹមសវាមានជាតិគេហៅ antioxidant ណាអាការការពារកំឲ្យកោសិកាយើងខូចខាតណាហើយជួយល្អដែរជួយការពារខាងជាតិខ្ទឹមនឹងការពារគ្រុនផ្លាសាយដែរជាពិសេសវាយើងឈឺកយកគ្រុនផ្លាសាយវាជួយការពារគ្រុនផ្លាសាយហើយបកមកខាងត្រីក៏ omega 3អានឹងទៅតាមការសិក្សាវិជាកិច្ចជាឆ្នាំមួយក្រៅបន្ទាប់បន្សំណាក្រៅ complementary medicine ហ្នឹងគឺថាតាមការសិក្សាបើយើងញ៉ាំច្រើនរៀងរាល់ថ្ងៃវាជួយឲ្យឈាមយើងរាវជាធម្មតាឈាមយើងរាវជាធម្មតានេះគឺថាជួយការពារគណៈតែយើងឈាមរាវធម្មតាគឺថាយើងបើយើងមានរោគបេះដូងរោគអីវិញគឺវាទៅជួយយើងជួយដោយសារមិនឲ្យធ្វើឲ្យយើងឈាមវាកកអ្នកខ្លះមានបញ្ហាឈាមកកនេះធ្វើឲ្យយើងកាត់ stroke ឬ heart attack អីនោះគឺដោយសារតែឈាមកកបាទហើយយើងចាំខ្លាំងត្រីអូមេហ្គា3ធ្វើឲ្យយើងឈាមរាវអញ្ចឹងបើអ្នកខ្លាំងមានរោគបេះដូងឬស្រពផ្ទះបេះដូងឬក៏ស្រពអីហ្នឹងវិជ្ជបណ្ឌិតគេចេញខ្លាំងអាស្ពីរីនឲ្យយើងញ៉ាំឲ្យឈាមរាវហ្នឹងហើយឬមួយក៏អីថាបើយើងស្រពស្រពម្ដងគេអាចថាខ្លាំងជាងហ្នឹងទៀតអាការផ្លាវិចឬក៏ស្អីស្អីណាបាទច្រើនដែលនៅក្នុងសុខកាយហ្នឹងខ្លាំងជាងអាស្ពីរីនទៀតឬក៏បញ្ចូលពីរទៀតណាខ្លះអាស្ពីរីនចូលមកធ្វើរាវទៀតហើយឬក៏ញ៉ាំ warfarin ទៀតអា warfarin អាចធ្វើសម្រាប់កន្លោណាណាអានឹងតាមពលកណ្ដាលក៏គេញ៉ាំហ្នឹងដែរហើយអូមេហ្គា3ហ្នឹងមុខងារវាមួយទៀតបើតាមការសិក្សាហ្នឹងបើយើងញ៉ាំរងហើយវាជួយមែនវាជួយឈាមរត់ល្អរត់អស់ឫសឈាមរាវហ្នឹងបានវារត់អស់ហ្នឹងបាទបាទហើយការសិក្សាមួយទៀតឃើញថាតាមយើងញ៉ាំរងហើយមិនមែនជួយដល់ព្យាបាលនេះការពារទេអានេះបងប្អូនចាំចោះថាខាងខាងត្រីទៅវាជួយការព្យាបាលយើងមិនមែនទេវាជួយការពារយើងជួយឲ្យខួរក្បាលយើងកោសិកាគ្រប់បែបយើងត្រូវការបាទជាតិអូមេហ្គា3ហ្នឹងពលមានអា DHA នោះនឹងវាជួយគូក្បាលយើងឲ្យគេថាចិញ្ចឹមកោសិកាគូក្បាលយើងបានសាឡាអបចំចាំកំសត់ទឹកផ្ទះអីណាបាទអញ្ចឹងបានថាម្ហូបអាហារឬក៏ទឹកដោះគោកំសត់ទឹកដោះគោនៅស្រុកនេះវីតាមីនអីវាតែងតែដាក់ថាអូមេហ្គា3ឲ្យក្មេងញ៉ាំហ៎ដើម្បីឲ្យក្មេងល្អហើយម្ដាយដែលមានផ្ទៃពោះនោះក៏ឲ្យញ៉ាំវីតាមីនសម្រាប់ភាពពេលគាត់មានផ្ទៃពោះនេះញ៉ាំដើម្បីឲ្យទីរុកនឹងវាឆ្លាតតែជួយគ្រប់ទីរុកគ្រប់ទីរុកធ្វើរត់ទីរុកអីណាបាទនឹងទី1មួយទៀតគឺតាអូមេហ្គា3នឹងការសិក្សាជួយសន្លាក់ដៃសន្លាក់យើងជាងដែរបើយើងញ៉ាំច្រើនបន្តិចណាបើអ្នកឈឺសន្លាក់ខ្លាំងយើងញ៉ាំឲ្យច្រើនបន្តិចទៅខ្លះញ៉ាំមួយថ្ងៃ3ក្រាមគេថាមួយក្រប់ថ្ងៃមួយក្រប់ព្រឹកថ្ងៃល្ងាចនឹងគឺជួយឲ្យមិនគ្រប់ឲ្យយើងឈឺសន្លាក់ដៃសន្លាក់ជើងយើងញ៉ាំច្រើននឹងរហូតដល់ទៅ6ឬក៏12ក្រាមប្រហែល16ក្រប់ណាមួយថ្ងៃបាទគេហៅតែ6ក្រាមក៏បានដែរបានវាធូរស្លាក់ដៃស្លាក់ជើងបានហើយអាអូមេហ្គា3នឹងទៀតវាមុខងារវាជួយស្បែកយើងកុំឲ្យសឹកស្ងួតម្ល៉េះអ្នកណាមានរោគស្បែកស្ងួតអាសាលំមោះអាសាកោរោគអេកស្មានោះបើញ៉ាំខ្លាំងត្រីច្រើនទៅវាជួយកុំឲ្យយើងលឹងស្ងួតស្បែកស្បែកបាទបាទហើយមួយទៀតករណីមួយទៀតដែលខ្ញុំជួបប្រទះការខ្ញុំនៅប៉ែតហ្នឹងឬក៏ចេញមកធ្វើការនៅបាក់ហ្វាមស៊ីកន្លងគឺកាឡេស្តេរ៉ុលពីចំនួនមុនគឺជានេះដាក់ថ្នាំកាឡេស្តេរ៉ុលខ្លះអត់ចុះថ្នាំកាឡេស្តេរ៉ុលដាក់មួយមុខពីរមុខទៀតអត់ចុះទៀតឡើយគេថែមខ្លាំងត្រីរហូតដល់12ក្រាមមួយថ្ងៃ1000ក្រាមបាទគឺដល់បញ្ចូលខ្លាំងត្រីពី12ក្រាមទៀតមួយថ្ងៃអានឹងចុះមកកាឡេស្តេរ៉ុលជួយចុះមកម្ល៉េះមកអេអូមេហ្គា3មកយើងញ៉ាំច្រើនគឺញ៉ាំត្រីដែលសម្បូរខ្លាំងច្រើនគឺធ្វើឲ្យយើងកាឡេស្តេរ៉ុលយើងចុះដែរ
ធ្វើឲ្យជាតិ cholesterol HDL វាឡើងបាទបាទតែប៉ុណ្្នឹងចុះបាទអរគុណបងអរគុណបាទហើយសូមតែអរគុណខាងវាច្រើនពេកបាទអូខេញ៉ាំសំណាងអ្នកជំងឺទឹកនោមផ្អែមប្រសិនបើមិនការព្យាបាលទាន់ពេលវេលានឹងត្រឹមត្រូវទេនឹងបណ្ដាលឲ្យអ្នកជំងឺកើតបញ្ហាផ្សេងផ្សេងដូចជាការងងឹតភ្នែកការបង្ករោគលើស្បែកនិងជំងឺលើសឈាមជំងឺសរសៃឈាមតូចធំអរគុណអរគុណច្រើនដែលបានជួយផ្ដល់យោបល់បាទសូមអរគុណបាទត្រឹមត្រូវបាទនេះជាយោបល់របស់ញោមសំណាងហើយគាត់ប្រហែលជាដុកទ័រហើយសូមអរគុណដែលបានជួយដល់ខ្ញុំខ្ញុំសូមបន្ថែមបន្តិចពីរឿងខ្ទឹមសជាមួយខ្ទឹមស្រកខ្ទឹមអីណាខ្ញុំធ្លាប់មើលទស្សនាវដ្តីខាងខ្ញុំយូរឆ្នាំតាំងពីបែបជា10ឆ្នាំជាងយើងញ៉ាំតតញ៉ាំច្រើនមែនទែនហ្មងមិនចង់ឲ្យឈាមចុះតញ៉ាំច្រើនមែនទែនហ្មងបាទវាច្រើនហួសណាបាទមិនគួរកុំជឿថាអូញ៉ាំតែទុយតែឈាមចុះវាអត់ចុះទេតញ៉ាំច្រើនមែនទែនតែម្ដងបាទគ្រាន់តែខ្ទឹមសវាអាចជួយវាមានជាតិអាលីស៊ីនណាវាជួយធ្វើឲ្យក្រពះអាស៊ីតក្រពះរបស់យើងហ្នឹងវាបាឡែនអាស៊ីតក្រពះក្នុងក្រពះរបស់យើងណាបាទបាទអាហ្នឹងក៏អាចជួយបានខ្លះបាទបាទនឹងអរគុណហើយខ្ទឹមហ្នឹងក៏អាចធ្វើឲ្យគេហៅថាវាឲ្យក្លីនរបស់យើងហ្នឹងបញ្ចេញនៅអាដ្រូសែនហ្នឹងច្រើនទៀតធ្វើឲ្យគេហៅថាតណ្ហាវាឡើងខ្ពស់បាទចឹងហ៎បាទខ្ទឹមខ្ទឹមហ្នឹងបាទខ្ទឹមសហ្នឹងអ្នកដែលញ៉ាំខ្ទឹមសច្រើនហ្នឹងគឺធ្វើឲ្យគេហៅថាអារម្មណ៍នៃកម្មគឺថាឡើងខ្ពស់នៅសារបាទភេទប្រុសភេទប្រុសបាទអេនដ្រូជែនហ្នឹងគឺអេនដ្រូជែនបាទវាបើឲ្យក្លៀនរបស់យើងហ្នឹងវាបញ្ចេញអានឹងបានច្រើនកណាត់ចេញច្រើនធ្វើឲ្យមនុស្សយើងហ្នឹងគឺថាទៅផ្ដេសទៅផ្ដាសច្រើនណាស់បាទលេងខ្ញុំបញ្ហាតែញ៉ាំតែលេងវាធ្វើឲ្យអារម្មណ៍វាអាហាខ្ញុំស្អប់ទៅឲ្យអារម្មណ៍វាអាហាបាទញ៉ាំបាទគ្រប់ប្រភេទខ្ទឹមឲ្យតែខ្ទឹមវាបាទក្នុងប្រភេទខ្ទឹមវាជាប្រភេទជាមួយគ្នាបាទជា family អរគុណច្រើនសូមបន្តឈឿងជាសេងកូនកសិករហ្នឹងដូចលោកថាថាឈឺដើមទ្រូងតើឈឺរបៀបម៉េចដែរលោកឈឺដើមទ្រូងដូចខ្ញុំថាអញ្ចឹងគឺថាឈឺដូចគេដាក់ដុំថ្មលើដើមទ្រូងយើងណាបាទណែនចុកណែនដើមទ្រូងហ្មងបាទតែគេថាដកតែហើមមិនសំរួយទៅតែហកតហកទៅពេលតែទាំងហកហើយទាំងហើមខ្លីខ្លីគឺមានបញ្ហាដែរវាខ្វះអុកស៊ីហ្សែនដល់សាច់ដុំបេះដូងអាហ្នឹងកាន់តែធ្ងន់ណាបាទថាឈឺគឺឈឺមិនមែនទីពូននេះតែអាចឈឺឈឺខ្លាំងណាស់ឈឺដូចយើងអត់លាហាទេបាទខ្លាំងទៅខ្លាំងទៅខ្លាំងទៅហ្មងបាទទោះបីគក់ច្បាច់យ៉ាងម៉េចក៏មិនធំថយដែរបាទគឺខ្លាំងហ្មងបាទចុកដល់ទូកចុកចុកគឺថាណែនណែនថាធ្ងន់តែទូអានេះខ្សួរខ្ញុំសួរផ្ទាល់តែអ្នកមានរោគបេះដូងហ្មងណាគឺថាធ្ងន់តែធ្ងន់តែណែនតែធូរមកវាហៅទៅទីនេះហ្មងហើយគឺថាដូចមានអីសង្កត់លើដើមធូរហ្នឹងហ្មងបាទហើយក៏បាក់ដល់ទាំងខាងហ្នឹងដូចជានេះដូចជាចាប់បានទុនដៃទុនជើងទុនដៃទុនជើងអស់ណាស់ហើយហាក់បែកញើសខ្ញុំនិយាយថាបែកញើសនឹងនឹងជួបប្រទេសមានអូនម្នាក់ដែលគាត់ទៅ CP សត្វតែគាត់អញ្ចឹងដល់សួរណាស់ទៅគាត់ទៅជួបពេទ្យទៅគាត់ប្រាប់ខ្ញុំតํานាតํานងគឺចាស់ចង់កាន់បេះដូងមែនគាត់ថាឡើងតិចដៃតិចជើងហាក់បែកញើសហ្មងឡើងជួបខូលស្វែកហ្មងបងហើយវិលមុខហ្មងវិលមុខហើយឈឺក្បាលទៀតឈឺហើយដល់សង្ខារវាចង់ចាប់អត់ដល់រិចដំឡងមកជួយតនកំបីបាទ
បញ្ហាបណ្ដោះហើយអត់ស្រួលខ្លួនបងគឺថាអត់ស្រួលខ្លួនវិញមិនធម្មតាស្គាក់មិនដងខ្ញុំសូមចែករំលែកកន្លែងហ្នឹងបន្តិចបើសិនជាយើងមានអាការៈឈឺអញ្ចឹងហើយអឺគួរតែយើងស្រែកឲ្យបានខ្លាំងបកពីហាមឲ្យជ្រើស្រែកឲ្យបានខ្លាំងស្រែកស្រែកទៅដើម្បីទី1ដើម្បីយើងបានខ្យល់ចូលមកទី2ដើម្បីរក្សានៅស្មារតីរបស់យើងកុំឲ្យយើងធ្លាក់ស្រុតចុះវិញស្រឡប់បាទបាទហើយផលប្រយោជន៍មួយទៀតកាលណាយើងស្រែកខ្លាំងទៅធ្វើឲ្យអ្នកដែលនៅជុំវិញខ្លួនយើងហ្នឹងគេចាប់អារម្មណ៍ដឹងថាយើងមានបញ្ហាអីអានឹងគេអាចមកជួយយើងតាន់ពេលបាទសិនជាយើងនៅស្ងាត់ស្ងៀមយើងគិតទៅដួលសៃនៅអោបតាមទ្រូងតែម្នាក់ឯងហ្នឹងគឺថាហានិភ័យហើយយើងអាចស្លាប់នឹងកន្លែងដូច្នេះវិធីដែលគេឲ្យយើងនេះហ្នឹងគឺត្រូវឲ្យយើងដកដង្ហើមក្អកឲ្យខ្លាំងស្រែកឲ្យខ្លាំងដើម្បីយកខ្យល់អុកស៊ីហ្សែនចូលទៅក្នុងបេះដូងមកខួរក្បាលរបស់យើងហ្នឹងវាបានគ្រប់គ្រាន់ណាចូលមកក្នុងសួតដើម្បីឲ្យមានអុកស៊ីហ្សែនគ្រប់គ្រាន់បាទហ្នឹងជាវិធីដែលឲ្យគេជួយយើងដែរបាទខ្ញុំយកស្របគឺកាលខ្ញុំស្ត្រូកខ្ញុំស្រែកយំមែនទេបាទស្រែកយំមកអស់សំឡេងមកបាទហើយក៏សំណាងដែរពេលហ្នឹងវារកួតផងវារៀបផងស្រែកយកគ្នាទៅក៏ខ្ញុំបានទូស្បាយនឹងដែរអរគុណច្រើនសូមបន្តព្រោះច្រើនពេករបៀបការពារជំងឺបេះដូងត្រូវយ៉ាងត្រូវធ្វើដូចម្ដេចគាត់ទៅសេមិនច្បាស់ឡើយខ្ញុំអានឲ្យបដ ாய் ទៅទៅធ្វើដូចម្ដេចបាទរូបបេះដូងទៅធ្វើដូចម្ដេចដូចយើងជម្រាបហើយណាបាទបាទដដែលទៀតនិយាយតែលឿនតែខ្លីសរុបណាមកបាទគឺថាបើអ្នកជក់បរិយឲ្យជក់ជក់បរិយតែម្ដងណាហើយបើអ្នកមានអ្នកជក់បរិយក្នុងផ្ទះហ្នឹងគឺកុំឲ្យជក់នៅចិត្តគេចិត្តឯងវាយ៉ាងយើងត្រាំបានទៅជក់នៅឆ្ងាយឆ្ងាយហើយញ៉ាំប្រហូបអាហារញ៉ាំរបស់របរដែលដល់ប្រសុខភាពល្អគឺបន្លែឲ្យច្រើនតែជួយច្រើនខាងក្រោមជាងគេណាហើយយើងញ៉ាំសាច់តិចយើងញ៉ាំប្រេងញ៉ាំស្អីស្អីហ្នឹងគឺម្ហូបអាហារណាដែលផ្ដល់សុខភាពយើងល្អមកឲ្យស្រួលហាត់ប្រាណជាសំខាន់កុំឲ្យធាត់លើគីឡូធ្វើម៉េចរង្វាន់ជុំវិញពូកាហ្វេអពូវីក្បាលពូយើងហ្នឹងកុំឲ្យលើសចំនួនទៅយើងជម្រាបប្រមាណមិញណាមិននិយាយទៀតតែមើលកុំឲ្យលើសពីកៅសិតបាទហើយកុំឲ្យធ្វើម៉េចបើយើងធ្វើម៉េចកុំឲ្យលើសឈាមយើងធ្វើម៉េចឲ្យបានទៅឈាមកុំឲ្យជាតិកូឡេស្តេរ៉ុលខ្ពស់ពេកហើយកុំឲ្យយើងមានទឹកនោមផ្អែមបើយើងមានទឹកនោមផ្អែមយើងត្រូវព្យាបាលទឹកនោមផ្អែមឲ្យបានជាតិស្ករនិងនោមហើយបើយើងមានរោគតាមតឹងឬក៏បាក់ទឹកចិត្តយើងត្រូវព្យាបាលបាទត្រូវព្យាបាលវាហើយបើប្រសិនជាយើងក្នុងគ្រួសារយើងមានរោគបេះដូងហ្នឹងខាងកែបេះដូងហ្នឹងយើងគឺត្រូវតែប្រញាប់ប្រញាល់ទៅជួបវិជ្ជាមណ្ឌលអាយុខ្ញុំចំពោះខ្ញុំអាយុ35យើងគួរទៅជួបវិជ្ជាមណ្ឌលបាទតែឲ្យគេសាតាមដានយើងហើយគេផ្សេងបរោះអសាហើយនារីដែលមានដែលក្រោយពីអស់រដូវអស់រដូវទៅអាចមានបញ្ហាដែរបាទឡើយយើងត្រូវប្រុងប្រយ័ត្នទេព្រោះមានរោគការចុកបេះដូងបែកចុកបេះដូងបោកអីហ្នឹងបើយើងអស់រដូវហើយនឹងគួរតែទៅពិគ្រោះមួយវិជ្ជាមណ្ឌលណាហើយប្រហែលជាប៉ុណ្្នឹងឯងតាមមើលហើយប្រពន្ធអាចបន្ថែមទៀតអូសូរ៉ាមេរ៉ៃគឺយើងបន្ថយណាបន្ថយបាទហើយមិនឲ្យទៅឈប់ហ្មងបាទឈប់ហើយញ៉ាំត្រីបានច្រើនបាទតមមកឈប់នេះតមកកន្លោះខ្លាញ់ដូចB butter cheese ស្អីស្អីទឹកដោះគោដែលមានជាតិ full cream ខ្លាំងខ្លាំងច្រើនណាតមណាហើយប្រេងខ្លះចាជាតិប្រេងខ្លះដែលមានជាតិខាង polyunsaturated fat វាបន្ថយទៅហើយរបស់ដែលមានជាតិស្ករច្រើនផ្អែមច្រើនជាតិប្រៃច្រើនបន្ថយបាទអូខេប៉ុណ្្នឹងទៅចុះអូខេអរគុណបងអរគុណដោយសារសំណួរច្រើនពេកខ្ញុំរត់បាទបាទចុះអ្នកមីសមិតចែនសៃជូយើងបានបកស្រាយឲ្យគាត់ឲ្យគាត់បានជាប់គ្រពៀនរង្វាន់ដល់ឆ្លើយសំណួរត្រូវបាទអរគុណច្រើនសាលីមុំជួយមកអស់បាទខ្ញុំសូម
មានសំណួរវិជ្ជាបណ្ឌិតបងវិជ្ជាបណ្ឌិតសួរលោកគ្រូបន្តិចបានទេប្រសិនបើទ្រូងខាងឆ្វេងខ្ញុំចាក់ឈាមឈាមយូរយូរម្ដងនៅពេលលើសឈាម14ទៅដល់15តើមានអាការៈយ៉ាងណាមិនទៅលោកគ្រូបាទសូមអញ្ជើញបកស្រាយបាទបាទចំពោះខ្ញុំវិញអាចាក់ឈីបឈីបយូរយូរម្ដងណាມັນជាបញ្ហាកុំតែឈឺតែកុំតែចុកកន្លែងនឹងតែបាក់ចាក់ឈីបឈីបម្ដងខ្ញុំជួយនេះក៏ចាក់ដែរអានោះមិនដឹងជាមូលហេតុអីដែរជាមួយបងតែអាចបញ្យល់បានជួយនេះតែចាក់ពីបញ្ជូលចាក់មួយឈីបឈីបទៅហើយបាត់ទៅបាទដូចអានោះដូចជាតាមមួយជាសាច់ដុំទៅវិញតាមខ្ញុំមើលសាច់ដុំដល់ទ្រូងយើងឯងតាមខ្ញុំមើលបាទបាទមិនតែបងបាទអាការចាក់ឈីបឈីបហ្នឹងយើងត្រូវបែងចែកឲ្យវាដាច់ទី1អឺយើងពេលដែលយើងនៅកំពុងនៅគឺដូចគាត់និយាយអញ្ចឹងខ្ញុំឈាមដល់គាត់កំពុងតឡើងខ្ពស់អញ្ចឹងហើយជាមួយគាត់មានអាការៈចុកឈីបឈីបហ្នឹងអឺបើគួរតែទៅជួបវិជ្ជាបណ្ឌិតដើម្បីសុំការពិនិត្យមើលតើការបេះដូងក្នុងបេះសរសៃឈាមបេះដូងរបស់គាត់មានបញ្ហាអីឬក៏អត់បើសិនជាអត់មានទេអាហ្នឹងយើងគេហៅថាយើងផាត់ចេញពីជំងឺសរសៃឈាមបេះដូងហ្នឹងដើម្បីជៀសវាងដូច្នេះឲ្យតែមានអាការៈហ្នឹងយើងគួរតែទៅឆែកមើលបើសិនជាទៅឆែកអត់មានអីហើយក៏វាឈីបឈីមហ្នឹងអាហ្នឹងវាអាចមកពីគេហៅថាម៉ាសូសាច់ដុំរបស់យើងសាច់ដុំយើងកត្រាសាច់ដុំដូចខ្ញុំនិយាយខាងដើមអញ្ចឹងវាយើងសរីរាង្គរបស់យើងវាមានសាច់ដុំច្រើនប្រភេទណាហើយជួនកាលទៅគួរសាច់ដុំកត្រាក៏ធ្វើឲ្យយើងឈឺអញ្ចឹងដែរប៉ុន្តែបើសិនជាវាកើតឡើងនៅលើដើមទ្រូងខាងឆ្វេងផ្នែកខាងឆ្វេងហ្នឹងហើយវាឈីបហ្នឹងហើយបូករួមជាមួយនឹងយើងមានអាជំងឺលើសឈាមហ្នឹងទៀតអាហ្នឹងហើយគេហៅថាហានិភ័យខ្ពស់នៃការកើតអាជំងឺគាំងបេះដូងវិធីដែលល្អបំផុតគួរតែទៅជួបលោកវេជ្ជបណ្ឌិតបើសិនជាអាចយើងទៅវាស់បេះដូងគេហៅថាវាស់បេះដូងវាស់ចង្វាក់បេះដូងដើម្បីគេតាមដានមើលតើសរសៃឈាមបេះដូងយើងទាំងសងខាងឆ្វេងស្ដាប់ហ្នឹងវាប្រកបដោយឬក៏អត់នៅដើម្បីជៀសឲ្យវាផុតពីជំងឺកាចសាហាវមួយណាបាទមេងធីជម្រាបសួរលោកទាំងបីខ្ញុំសូមសួរលោកវិជ្ជាបណ្ឌិតពេលហូបទឹកចូលខ្យល់ធាក់ឡើងអូគាត់ញ៉ាំទឹកហើយវាភើណានឹងដូចឈឹកហ្នឹងតើយ៉ាងម៉េចដែរហ្នឹងអានេះលោកសុតរៃអាចនិយាយមិនដែរបាទអូនបានការដែលពិសាទឹកហើយវាភើឡើងហ្នឹងវាមាន2ប្រភេទទី1បើសិនជាកាលណាយើងទឹកញ៉ាំចំណីអាហារពួកអាចឆ្អែតហើយយើងញ៉ាំទឹកចូលទៅធម្មតាទេក្នុងក្រពះយើងពេលណាក៏មានខ្យល់ដែរហើយកាលណាចំនួនបរិមាណចំណីអាហារនៅក្នុងក្រពះយើងបូករួមជាមួយនឹងទឹកទៅវាបរិមាណហ្នឹងវាមានកំណត់ហើយបើសិនជាកាលណាវាពេញពេកខ្យល់នៅក្នុងហ្នឹងគឺខ្យល់មានតែខ្យល់ទេអាចឡើងមករួចដូច្នេះធ្វើខ្យល់ឡើងអាហ្នឹងជាអាការៈធម្មតាទេมันជាស្អីទេប៉ុន្តែបើសិនជាយើងអត់មានទេយើងស្ដាប់តែយើងធ្វើឡើងហើយវាមានជាតិជូរជាតិអាស៊ីតអីឡើងមកជាមួយដែរអាហ្នឹងបានន័យថាក្នុងក្រពះយើងហ្នឹងកំពុងតែវាលើសជាតិអាស៊ីតក្នុងក្រពះអញ្ចឹងណាបាទដូច្នេះអាការៈធ្វើខ្យល់នឹងឡើងមកហ្នឹងតាមភាកច្រើនមនុស្សភាកច្រើនទូទៅវាធ្វើដូចគ្នាហ្នឹងវាជារឿងធម្មតាទេអាហ្នឹងជាគេថាអាការៈធម្មតាទេពេលដែលវាធ្វើឡើងណាប៉ុន្តែត្រូវបែងចែកឲ្យច្បាស់ថាធ្វើវាមានជូឬក៏មិនជូឬក៏ភើនោះភើនៅពេលណាបើស្អីយើងដូចគាត់និយាយគាត់ផឹកទឹកចូលទៅហើយភើឡើងមកអានេះជារឿងអ្នកណាក៏ភើដែរភាកច្រើនណាមិនអញ្ចឹងហ៎បាទអរគុណសូមបន្តខ្ញុំសូមបន្ថែមណា
គឺថាកាលណាយើងញ៉ាំបាយម្ហូបហើយក៏ដោយកាលណាយើងញ៉ាំលះពេកញាប់ពេកគឺថាយើងលេខខ្យល់ច្រើនរាប់លីត្រហ្នឹងតាមការសិក្សាខ្ញុំពេកទៅប្រហែលលីត្រទេយើងលេខហើយដល់យើងខ្យល់ច្រើនយើងជួនអីត្រូវភើមកវិញណាអាហ្នឹងគឺជារឿងធម្មតាទេគឺយើងញ៉ាំលឿនពេកបាទទី2ទៀតគឺថាលេខបន្តិចបើខ្ញុំបើថា Google សាកមើលបើដឹងថាប្រហែលលីត្រមួយថ្ងៃយើងលេខចូលតែមិនយើងជិះយើងដើរខ្យល់ឬក៏ហើមពោះឬក៏ភើមកពីលើណាហើយបើយើងញ៉ាំមហូបអាហារលឿនលេខលឿនពេកក៏អាចធ្វើដែរព្រោះវាលេខទៅលេខខ្យល់ចូលទៅជាមួយហើយអ្នកញ៉ាំទឹកក្រូចដូចទឹកសូដាលេខទឹកក្រូចតែមានកាសណាតែញ៉ាំច្រើនចូលទៅវាត្រូវតែធ្វើអានេះព្រោះកាសវារត់ចេញវាស្ទុះចេញមកវិញណាបាទហ្នឹងជារឿងមួយទៀតហើយអ្នកខ្លះដែលអាសាធ្វើពេកតែសាច់ដុំនៅលើអាក្រពះរបស់យើងណាសាច់ដុំខ្ជិបសាច់ខ្ជិបហ្នឹងណាអាសាច់ខ្ជិបហ្នឹងកាលយើងចាំតិចវាខ្សោយក្មេងខ្លះអាសាក្អួតឃើញតែក្អួតធ្វើក្អួតធ្វើហ្នឹងតែសាច់គ្នាអាសាច់ដុំហ្នឹងវាមិនទាន់តែពេញវ័យពាក្យនេះគឺតែពាក្យថាពេញវ័យរឡាយអត់មានកម្លាំងឡើយតែសាក់ខ្វៃអាសាមកជួបខ្ញុំញឹកញាប់ចាំអូកូនញ៉ែចាំសាក់គួតចេះសាក់ធ្វើចេះសាក់អីអានេះវាជារឿងធម្មតាដូចបងអូនថាចឹងក៏ធ្វើចឹងអីមកពីកាចេះប៉ុន្តែអាសាច់ដុំកាលខ្សោយចេះតែធ្វើចឹងនេះវាអត់ទុករុញទៅក្រោមថាគេបិទចិត្តអស់គឺថាគេដើរខ្សោយចុះទៅក្រោមអានេះគឺជាការធម្មតាទេបាទហើយការអ្នកដែលនិយាយច្រើនដូចខ្ញុំចឹងតាមវាខ្ញុំអាសាខ្សោយពីពួកជាធ្វើទឹកធូខ្ញុំតិចច្រើនពេកកាលណាយើងតិចច្រើនគឺមានតែយើងលេខខ្យល់ចូលច្រើនមែនតើបាទបាទអរគុណអរគុណបាទអរគុណអសូមបន្តជន់នីសន្តសន្តនាហឡូរ៉ូស្លីដាហឡូសុស្ដីអ្នកមីសមេតចិនកំតនសម្រាប់ជាប់ទិនចាំតនូនមនីអូដាល់អូដាល់ដំម៉ាជំរាបសួរអសុំចង្វាក់បេះដូងខ្ញុំខ្សោយ40ទៅ50ក្រោម60តើអាចបង្កឲ្យមានបញ្ហាដែរឬទេចង្វាក់បេះដូងគាត់ចង្វាក់បេះដូងគាត់មានន័យថាជីពចរគាត់តាមមើលเนาะបាទជីពចរហ្នឹងអាហ្នឹងជីពចរហ្នឹងចង្វាក់បេះដូងដូចគ្នាដែរបាទបាទជីពចរចង្វាក់បេះដូង40ទៅ50ទៅ60មិនដែរពីបងនេះបន្តឲ្យជួយបងគាត់បាទធម្មតាបើនិយាយពីចង្វាក់បេះដូងបើយើងនិយាយពីសភាពធម្មតាគេថាពី60ទៅ80នឹងជាស្តង់ដាណាដែលបេះដូងធម្មតាប៉ុន្តែក្នុងករណីដែលយើងខ្សោយបេះដូងវាធ្វើឲ្យបេះដូងរបស់យើងហ្នឹងដើរកាន់តែលឿនរហូតដល់90លើសទៅ100អាហ្នឹងគេហៅខ្សោយបេះដូងគេហៅបេះដូងដើរលឿនណាប៉ុន្តែក្នុងករណីដែលចង្វាក់បេះដូងដែលគាត់និយាយថាពី40ទៅ50ហ្នឹងវាមានពីករណីទី1បើសិនជាគាត់ហាត់ប្រាណច្រើនបើសិនជាគាត់ហាត់ប្រាណច្រើនហើយទីអាហ្នឹងក៏អាចធ្វើឲ្យបេះដូងរបស់គាត់ហ្នឹងពេលដែលគាត់សម្រាកហ្នឹងវាចុះមកទាបមែនអាហ្នឹងគឺជាគេហៅថាបញ្ហាមួយគឺថាល្អទេមិនមែនជាអាក្រក់ទេណាដោយសារបេះដូងរបស់គាត់មានសុខភាពវាត្រូវការច្បាច់ក្នុងរយៈពេលតែ40ទៅ50ដងប៉ុន្តែសំខាន់សួរថាតើអាការៈសរីរាង្គរបស់គាត់ហ្នឹងធម្មតាឬក៏អត់បើសិនជាពីធម្ម40ឬក៏50ហ្នឹងហើយគាត់មានអាការៈថាធម្មតាប៉ុន្តែពេលដែលគាត់ឆែកមើលអាជីពជាប់របស់គាត់ឃើញត្រឹម50អញ្ចឹងអាហ្នឹងបានន័យថាធម្មតាទេគាត់មានអាការៈអីធម្មតាបានន័យថាសាច់ដុំបេះដូងរបស់គាត់ហ្នឹងគឺល្អមែនតើធម្មតាបើសិនជាអ្នកដែលគេលេងកីឡាបាល់ទាត់ឬក៏អ្នកដែលហែលទឹកប៉ុណ្ណឹងហែលទឹកណាបេះដូងរបស់គេត្រឹម40 45 50អាហ្នឹងគឺថាបេះដូងរបស់គេហ្នឹងគឺសាច់ដុំរបស់គេល្អគេច្បាច់ក្នុងតាម40ដងប៉ុន្តែក្នុង1នាទីប៉ុន្តែវាអាចស្រោចនៅឈាមហ្នឹងពេញរាងកាយរបស់គេបានគ្រប់គ្រាន់
បានន័យថាសាច់ដុំបេះដូងមកគេល្អប៉ុន្តែក្នុងករណីមួយទៀតបើសិនជាគាត់មានអាការៈថាធីងធូង40 50នឹងធីងធូងហើយគាត់ក្នុងលក្ខណៈថាគាត់នឹងកំពុងstress stress ហ្នឹងក៏ធ្វើឲ្យបេះដូងរបស់យើងដើរយឺតដែរណាធ្វើឲ្យបេះដូងរបស់យើងហ្នឹងគេវាបញ្ជាទៅតាមប្រស័យប្រសាទធម្មជាតិវាមិនមែនយើងអ្នកបញ្ជាទេណាធម្មជាតិអ្នកបញ្ជាកាលណាយើង stress ខ្លាំងពេកគាត់ធ្វើឲ្យបេះដូងយើងហ្នឹងដើរលឿនពេកឬក៏ដើរយឺតពេកដូច្នេះវាមានករណីមិនប្រក្រតីដែរសំណួរសួរថាតើគាត់កំពុងតែ stress ទេហើយគាត់មានហាត់ប្រាណទេឬក៏ក្នុងឥឡូវហ្នឹងគាត់សុខសប្បាយទេក្នុងរាងកាយរបស់គាត់ហ្នឹងគឺថាគាត់មានវិលមុខធីងធូងឬក៏លហិតលហៃឬក៏អត់បើមិនជាគាត់មានអារម្មណ៍ថាធម្មតាទេហើយចង្វាក់បេះដូងគាត់ប៉ុណ្ណឹងល្អគឺថាបានថាបេះដូងរបស់គាត់ហ្នឹងមានសុខភាពល្អបាទខ្ញុំចូលរួមប៉ុណ្ណឹងបាទអរគុណចា៎អរគុណសូមបន្ថែមបន្តិចទេដូចបងពន្យល់ច្បាស់ខ្លះណាបាទចំពោះការបេះដូងបើប្រសិនជារោគដូចជាជំងឺដដែលសម្រាប់យើងមានបញ្ហាបេះដូងរោគបេះដូងខ្សោយអីណាដូចថាវានេះអានោះគួរតែជួបចិត្តបណ្ឌិតក្រោម40វិទៀតណាតែបើអ្នកហាត់ប្រាណល្អដូចបងប្អូនប៉ូលីតែមានផ្សាយនេះគឺថាជួយឲ្យបេះដូងយើងដើរពេលតែយើងសម្រាកណាវាចុះទាបបានឡូតទាបមែនតើបាទទៀតប្រតែថាបើអ្នកគេចេះគេហៅធ្វើ meditation សមាធិណាពីសមាធិមែនតើគឺថាគេផ្ដាច់អីទាំងអស់ពីជុំវិញខ្លួនយើងណាទៅជាក្នុងកលតិសៈវាស្អីទាំងអស់គឺថាលែងចង់ដើរណាគឺចុះទៅទៀតប្រហែល40អីណាហ្នឹងគឺជារឿងល្អទៅវិញតែបើយើងជាមនុស្សម្នាក់ដែលមិនមានសុខភាពល្អហើយចុះទៅស្កាម40ណាមិនអាចបញ្ហាទៅលើបែបនេះបើគេដាក់អ្នកដាក់កីឡាដូចបងមានផ្សាយទៅគឺចឹងអាច40គឺវាល្អបាទអាចទៀតដល់តិចប៉ុន្តែគេខ្លាំងបែបដូចបាទបែបដូចគេសុខភាពល្អហ្នឹងត្រូវបាទអរគុណសៅលីម៉ុងអ្នកខ្លះយើងប៉ះទៅញាក់មាត់ស្រែកខ្លាំងខ្លាំងតើបណ្ដាលមកពីបេះដូងដែរឬទេអានេះដូចជាជំរាបមុនចឹងគេហៅជំរាបស្លាមស្លោណាបាទស្លាមស្លោបាទធម្មតាមកពីដាក់នេះគេថាវាស្លាមស្លោណាបាទនឹងអានេះគឺជាជឿធម្មតាហើយអានេះមកយើងការគិតច្រើននេះបន្តបាទអ្នកណាដូចតែណានេះគេថាតកណាជួនអីតើអត់ដឹងខ្លួនតកណាធ្វើឲ្យញាក់អីមួយគឺដូចគ្នាបែបដងដើរញាប់បាទបាទជាពិសេសយើងកំពុងតែគិតរឿងស្អីមួយកំពុងតែគិតរឿងបើសិនអាគិតរឿងដែលយើងគិតហ្នឹងរឿងជារឿងដែលគួរឲ្យភ័យគួរឲ្យខ្លាចហ៎ហើយសម្រាប់តែមានលឺសម្លេងអីមកក្រាំងមកធ្វើឲ្យយើងហ្នឹងគឺថាអារម្មណ៍របស់យើងហ្នឹងវាត្រឡប់មកអូតូម៉ាទិកហ៎អញ្ចឹងគួរឲ្យយើងភ្ញាក់ខ្លាំងហ៎បាទវាលឺអារម្មណ៍ធម្មតាទេបាទធម្មតាបាទអរគុណច្រើនសូមបន្តរឿងធម្មតាទេបងសៅលីមើងអូខេកាន់ថានេះជាជំងឺខ្ជិលហាត់ប្រាណនិងហូបច្រើនបងអត់ដែរបាទយើងអត់សូវខំខានអត់សូវសុខភាពតោះអាចអរគុណច្រើនលីមីជំរាបសួរលោកទាំង3ខ្ញុំចាប់តាំងពីខ្ញុំឆ្លងទន្លេមកដល់ពេលនេះរយៈពេល21ឆ្នាំហើយខ្ញុំឈឺចុកខ្នងបោះដៃហត់នឹងចុកទ្រូងរាល់ថ្ងៃតែនៅទៅថតពេទ្យអត់ឃើញអីទេតើមកពីអ្វីលោកគ្រូបាទសូមអញ្ជើញពិបាកដែរនេះចំពោះខ្ញុំបើថាគាត់ចុកខ្នងហើយនឹងចុកដើមទ្រូងណាខ្ញុំសង្ស័យតែសាច់ដុំនៅវិញអានេះខ្លាចគាត់រាល់ថ្ងៃស៊ីសង្កម្មភាពគាត់ធ្វើអីមុខងារគាត់អីណាបាទបាទ
ពេលដែលគាត់នៅពេលគាត់មានផ្ទៃពោះអាចឈឺចង្កេះដែរជួននេះយើងមានផ្ទៃពោះគឺថាបើយើងមនុស្សស្គមហើយស្ដាយទៀតណាហើយបើយើងត្រង baby កូនងាយយើងនៅក្នុងពោះទីរក់យើងធ្ងន់ណា4គីឡូអីជួននេះវាអាចឈឺខ្នងដែរណាបាទក្នុងរយៈពេល9ខែយើងត្រង់ធ្ងន់រហូតនោះដល់យើងសម្រាលហើយជួនយើងអាចឈឺចង្កេះឈឺខ្នងដែរណាប៉ុន្តែអាចឈឺដើមជ្រូកឯនោះគឺខ្ញុំពោះខ្ញុំមើលថាឆេចអីទាំងអស់អត់ឃើញទេមានតែបញ្ហាមួយគឺថាប្រហែលជាយើងការធ្វើពលកម្មរាល់ថ្ងៃនឹងវាអាចធ្វើយើងឈឺសាច់ដុំទេខាងដើមជ្រូកប្រហែលជាយើងអាសាច់ដុំយើងនៅដើមជ្រូកនេះកន្លែងវាកម្រៀតគ្នាខ្លាំងពេកវាត្រូវយើងឈឺដែរណាបាទបាទតែមើលបងតែស្លាប់អូនពីបន្តយ៉ាងម៉េចដែរបាទចំពោះសាច់ដុំហ្នឹងខ្ញុំក៏ចង់និយាយច្រើនដងដែរបញ្ហាដែលក្នុងរាងកាយរបស់យើងហ្នឹងណាធម្មតាទេក្នុងខ្លួនរបស់យើងហ្នឹងគឺសាច់ដុំគឺបើសិនជាយើងនិយាយពីសាច់ដុំវិញគឺតែចាក់ស្រេះរាប់ពាន់រាប់ពាន់បើសិនជាយើងមើលទៅសាយសាច់ដុំវាមានមួយផ្នែកស្តុបស្តុបរបស់វាដូច្នេះអាសាច់ដុំហ្នឹងបើកាលណាសាច់ដុំហ្នឹងយើងប្រើប្រាស់ច្រើនពេកធ្វើឲ្យសាច់ដុំហ្នឹងគេហៅថាវាហត់នឿយគួរធ្វើឲ្យ strength ធ្វើឲ្យវាសាច់ដុំហ្នឹងវាសរសៃមួយណាដែលវាប្រើច្រើនអាមួយហ្នឹងវានឹងវាគេហៅថាវាហត់ពេកណាដូច្នេះយើងគួរតែចាប់អារម្មណ៍ចេះក្នុងជំកោពេលដែលយើងទៅឆែកសុខភាពទៅអត់មានឃើញស្អីទេប៉ុន្តែហេតុអីយើងឈឺឈឺបាននេះទៅសាច់ដុំជំកោយើងភ្លេចថាកាយវិការរបស់យើងយើងភ្លេចកាយវិការមនុស្សយើងម្នាក់ម្នាក់គេហៅមានទម្លាប់រៀងៗខ្លួនអឺការដេកដើរឈរអង្គុយឬក៏យើងស្ទាត់ណាអ្នកខ្លះស្ទាត់ពេលឧទាហរណ៍ថាឈរទៅចុះអ្នកខ្លះឈរមិនមែនឈរជើងទាំងសងខាងទេទម្លាប់ទីឈរជើងតែម្ខាងទេបាទឈរជើងម្ខាងដល់ពេលរុយបាទនឹកឃើញខ្លួនឯងមិនក៏អញឈរតែជើងម្ខាងអញ្ចឹងអាហ្នឹងជារឿងមួយដែលទម្លាប់បោះសម័យខ្លួនយើងម្នាក់ម្នាក់អញ្ចឹងណាមិញការឈឺដែលគេហៅបោះដៃផុតឬក៏ឈឺអាសាច់ដុំនៅក្នុងខ្លួនយើងហ្នឹងណាឈឺហ្នឹងក៏ដោយសារឈឺគេហៅថាដោយសារទម្លាប់របស់យើងការជួងនេះឈរនេះយើងរៀងផ្អៀងមកចំហៀងដល់ពីទៀងមកចំហៀងប្រព័ន្ធអាសាច់ដុំរបស់យើងហ្នឹងមកចម្រៀកហ្នឹងវាធ្វើការច្រើនជាងគេវាតឹងជាងគេដូច្នេះថ្ងៃណាក៏ដូចថ្ងៃណាវាជាទម្លាប់យូរយូរវា stress អាសាច់ដុំមកប្រស័យហ្នឹងធ្វើឲ្យយើងចុកចាំដែរហើយចុកចាំហ្នឹងគឺដោយសារអីដោយសារយើងប្រើវាច្រើនពេកហើយជាពិសេសយើងត្រូវតាមដានអាកាយវិការរបស់យើងដែរបើមិនជាយើងអង្គុយយើងគួរតែប្រែចុះប្រែឡើងឬក៏គុំតែស្ទប់ខ្លួនឯងណាយើងធ្វើតែតាមនឹងពេកវាទៅជាទម្លាប់ធ្វើឲ្យយើងមានបញ្ហាហ្នឹងបាទដូច្នេះអាការៈឈឺហ្នឹងក៏ប្រហែលជាមកពីយើងប្រើវាច្រើនពេកសាច់ដុំយើងហ្នឹងច្រើនពេកបាទមតិវិធីសុំសួរលោកពូមួយសំណួរប្រពន្ធរបស់ខ្ញុំគាត់បាក់ចុកកំភួនជើងនៅពេលយប់អស់រយៈពេលយូរហើយតើបណ្ដាលមកពីមូលហេតុអ្វីដែលឲ្យមានថ្នាំព្យាបាលបានទេឬអរគុណមកចុកកំភួនជើងបើតាមនៅប្រទេសនេះគេតែងតែឲ្យម៉ាក់ណេស្យូមម៉ាក់ណេស្យូមហ្នឹងម៉ាក់ណេស្យូមហ្នឹងឲ្យលេបរៀងរាល់យប់ណាបាទតែមួយថ្ងៃមួយក្រប600មីលីក្រាមអីទៅឬក៏ពីរក្រប់អីទៅវាបានណាបាទមួយសក់នេះមានថ្នាំច្រើនមានថ្នាំហ្នឹងបើតាមជួយទីមានអាចហៅថ្នាំមួយទៀតសម្រាប់ជួយរមួតក្រពើហ្មងមានមូលប្រមុនវាច្រើនមកក្នុងហ្នឹងណាបាទហ្នឹងបើថាឲ្យសាស់ម៉ាក់ណូម៉ាក់ណេស្យូមទៅជួយបាទហើយនេះទេអាចញ៉ាំចេកច្រើនតិចថ្ងៃទៀតទៅបាទបាទអពតិវតិអាចអញ្ជើញទៅលីមផាម៉ាស៊ីទៅសួរបញ្យលគាត់ពីរឿងប្រព័ន្ធរបស់ប្អូនហ្នឹងថាឈឺកំពួនជើងហ្នឹងសូមទៅជួបនៅលីមផាម៉ាស៊ីទៅគាត់នឹងផ្សំថ្នាំនឹងជូនហើយដូច្នេះកុំបារម្ភអីបើសិនជាកើតអាហ្នឹងវាមិនធ្ងន់ធ្ងរទេតែគាត់ឈឺយូរប៉ុន្តែបើឈឺយូរអញ្ចឹងយើងគួរទៅលីមផាម៉ាស៊ីដើម្បីគាត់
សំឋានជូនបាទសូមអរគុណអូខេភៀនណាសួស្តីអ្នកមីងសមិទ្ធចិន Good night and have a sweet dream អូខេអរគុណអ្នកមីងយើងក៏ថតពីបន្ទប់ដែរហើយបាទអរគុណច្រើនមុនមកចប់ខ្ញុំសូមជូនដំណឹងទៅដល់បងប្អូនខ្មែរយើងនៅរដ្ឋ Victoria ឬក៏ទីណាក៏ដោយនៅ Queensland Adelaide Sydney Perthឯនឹងបើបានលឺហើយបានឃើញហើយឬក៏ក្នុងពិភពលោកតែម្ដងនៅថ្ងៃទី2ខែ5ម៉ោង9ដល់ម៉ោង2កម្មវិធី fundraising សម្រាប់ជួយដល់មន្ទីរពេទ្យ Monash Children Hospital មន្ទីរពេទ្យនេះសង់ដើម្បីជួយសង្គ្រោះមនុស្សទូទាំងពិភពលោកកន្លែងណាដែលជួយមិនទាន់ឬក៏ជួយមិនបានធ្វើមិនកើតក៏មន្ទីរពេទ្យនេះរាប់ទទួលជួយដល់អ្នកជំងឺដែលត្រូវការចាំបាច់ដូច្នេះព័ត៌មានលម្អិតសូមបងរៀបសួរជួបបន្ថែមបាទសូមជឿបាទសូមអរគុណបងបានជួយជូនដំណឹងបងប្អូនយើងនៅគឺនៅថ្ងៃអាទិត្យទី2ខែ5ដែលបងជម្រាបអំមិញនេះគឺថាយើងនឹងមានបុណ្យការប្រាក់មួយដើម្បីយកថវិកាជូនមន្ទីរពេទ្យគេហៅថាមន្ទីរពេទ្យកុមារសម្រាប់ព្យាបាលកុមារាកុមារីទីរោគទេរិកានឹងដែលមានរោគអសន្នធំសង្គ្រោះមិនទាន់បាទខ្លាំងសង្គ្រោះមិនទាន់បាទសង្គ្រោះតែមិនទាន់តែម្ដងគឺថាបងប្អូនចូលរួមបានកកគឺថាប្រាក់ដែលបានខែនឹង1ដុល្លារគឺតែដល់1ដុល្លារហើយចំណាយគឺនៅលើអ៊ំចាស់ចាស់យ៉ាងច្រើននិងខ្ញុំផ្ទាល់តែម្ដងមហូបអាហារគឺទទួលពេលអាហារពេលព្រឹកនឹងថ្ងៃត្រង់ដោយអត់មានគិតថ្លៃទេក៏បងប្អូនអញ្ជើញចូលរួមហើយជួយចូលបន្តតាមសទ្ធាចាស់ខ្លះដើម្បីបង្ហាញនៅសន្តានចិត្តដល់ល្អរបស់ខ្មែរយើងដល់ប្រជាជនអូស្ត្រាលីជាពិសេសថ្ងៃនេះមានបច្ចៈបណ្ឌិតមានចាស់វាំងទី87មានតំណាងសភាហើយគេមកនឹងគឺថាគេមកជួបជុំនឹងយើងចាំបង្ហាញសម្ដានចិត្តគេឲ្យគេមានការយល់ឃើញតែគេមិនដែលភ្លេចខ្មែរយើងទេតាំងពីឆ្នាំ2017មកថ្ងៃនេះគឺថាគេតសើរជានិច្ចក្នុងទស្សនវិស័យរបស់គេលើកណាក៏ដោយគឺក៏ដូចជាថ្ងៃសុកនេះគេនឹងមកទទួលប្រាក់នឹងគឺគេនឹងតែនិយាយតាម Facebook អរគុណយើងទៀតហ៎នៅសង្គមខ្មែរយើងទាំងក្នុងទស្សនវិស័យគេគឺសរសើរខ្មែរយើងជានិច្ចគេថាយើងគឺថាជាសង្គមមួយដែលបានជួយដល់ប្រទេសហើយដល់មន្ទីរពេទ្យនឹងមិនត្រឹមតែប៉ុណ្ណេះប្រាក់ខែរបស់បងប្អូននឹងគឺលើកយកទៅបើបសិនជាបានច្រើនគឺថាអាចយកទៅសង់មន្ទីរពេទ្យមួយទៀតគេកំពុងសង់នៅខាងមន្ទីរពេទ្យបេះដូងតែម្ដងគេហៅ Heart Hospital បាទនេះគឺមួយទៀតដែលយើងនិយាយពីរឿងរោគបេះដូងយុគនេះនឹងគឺថាតកតងនៅមន្ទីរពេទ្យ Monash គេហៅ Heart Hospital មានមន្ទីរពេទ្យមួយទៀតនឹងកើតជាកំពុងតែសាសងនឹងដែរណាបាទហើយខែនេះគឺថាមកជូនបងប្អូនមកហូបពេលព្រឹកថ្ងៃត្រង់ហើយនឹងចង់បញ្ចប់គឺថាដែលយើងធ្វើប៉ុននេះពីម៉ោង9ដល់ម៉ោង2នេះគឺថាពេលម៉ោង12កន្លះដល់ម៉ោង1យើងនឹងនិមន្តលោកគ្រូសាស្ត្រាចារ្យមកទេសនាជូនបងប្អូនប្រហែលកន្លះម៉ោងអំពីការធ្វើទៀនដើម្បីជួយមន្ទីរពេទ្យជួយសង្គ្រោះជីវិតមនុស្សឬក៏អ្នកជំងឺអីហ្នឹងលោកនឹងទេសនាអំពីរោគនឹងឯងបាទសូមបងប្អូនអរពីពីបញ្ហាការធ្វើទៀននឹងឯងបាទសូមបងប្អូនចូលបបានកកហើយប្រកាសដល់បងប្អូនចូលនឹងគឺថាយើងអាចខ្លែងតាក់មកវិញបានគឺថាគេអត់គេនឹងជួលវិក័យប័ត្រឲ្យយើងទៅធ្វើតាក់ពេលដែលយើងធ្វើតាក់រៀងរាល់ឆ្នាំខែ6ខែ7នឹងហើយទី2ទៀតគេនឹងសាច់ផ្សាយសម្បត្តិអរគុណយើងប៉ុន្តែសំខាន់វិញយើងចូលតាមរយៈខ្ញុំគឺថាក្នុងឈ្មោះទាំងអស់ចូលក្នុងសង្គមខ្មែរយើងតែម្ដងបើយើងចូលអនឡាញគេមិនដឹងទៅដល់ណាទេរកឃើញគឺខ្ញុំចូលប្រាក់ខែខ្ញុំពីអតីតម្ដងគឺជួននេះគេពិបាករកឥឡូវគេរកឃើញពីមុនពិបាករកហើយសារពីចូលទៅក្នុងសមុទ្រមកដល់ទៅរៀនរកបញ្ជូលវិញ្ញាបនបើចូលតាមខ្ញុំគឺស្រួលរកមែនតើចេញពុកមកគឺថាសង្គមខ្មែរយើងគេឃើញតែម្ដងបាទអរគុណហើយជាពិសេសបងប្អូនទីពេញតែក៏បានចូល
រូបសំខាន់ចូលជួយជួយសັດស្អីស្អីហ្នឹងណាខ្ញុំមិនទាន់បានប្រាប់លោកផងយកយាយឯងឈឹមឡើយទេប៉ុន្តែប្អូនចាំមើលតាក់តងគាត់ផងថានឹងជួយសັດមន់សັດអីនឹងធ្វើការញោមហ្នឹងគឺថាញោមត្រូវការសັດមន់ហ្នឹងបែបប្អូនអាចជួយគាត់បានហ្នឹងគឺការល្អណាស់បាទអរគុណសំខាន់បំផុតបង្កប់តែម្ដងនៃខិតខំផ្សាយរយៈពេលយ៉ាងយូរមក7ឆ្នាំតាំងពី2007មកទល់ថ្ងៃនេះគឺថាជួយផ្សព្វផ្សាយពីមន្ទីរពេទ្យមកណាស់ជាងនឹងជារៀងរៀងរៀងរាល់ខែតែម្ដងគឺថាសឹងតែរាល់ខែហ្នឹងឯងខ្ញុំមានអាយុ50ហើយមានដោះប្រជ្រួយតូចតូចនៅតំបន់កនៅបរិវេណកនឹងទ្រូងច្រើនតើបណ្ដាលមកពីអ្វីថាដល់ពីជ្រុយវាជារឿងធម្មតាតែយើងចាស់បន្តិចជានេះដល់ច្រើនណាពីជ្រុយវាអត់មានជាមូលហេតុអីអពីជ្រុយនេះជារឿងធម្មតានេះតែយើងពួកយើងមកមានពីជ្រុយច្រើនមកពីជ្រុយច្រើនណាដូចអាចរុយដូចអីហ្នឹងបាទបាទអាចរុយកណាចាស់ទៅកណ្ដារីចាស់ណាច្រើនដល់កណ្ដាច្រើនហ្នឹងជារឿងធម្មតាបាទតាមនេះគេថាអាយុវែងណាស់អ្នកមាននេះអត់អីទេប៉ុន្តែការមួយទៀតវាអាចបើសិនជាដុសឡើងមកហើយវាយើងគួរទៅតាមដានដែរជាងកាលទៅបើសិនវាមានលំមោះឬក៏វាមានរៀលទទួលវាធ្វើឲ្យអាការៈដូចជាលំមោះហើយរលាកខ្លាយអីហ្នឹងនឹងគួរតែទៅឆែកពិនិត្យឲ្យច្បាស់មែនតើវាអាចមានបញ្ហាគេថាមហារីកស្បែកឬក៏អីអញ្ចឹងណាយើងត្រូវបែងចែកវាអាចប៉ុន្តែបើត្រឹមតែដុសបជ្រួយអីឡើងហ្នឹងធម្មតាវាទូទៅហ្នឹងអរគុណនេះបើថាយើងធ្វើបារម្ភអតិថិពលមានផ្សាយណាយើងវាស់វាមើលប៉ុន្តែធម្មតាតែដុសថែមច្រើនថាវាអត់មានរីកធំរីកអីទេអត់ទៅព្រួយទេតែព្រឹងតែរីកធំតើយើងវាស់មើលហ្នឹងតែតាមដានតាមកញ្ចក់ពេកអូនមានផ្សាយមិនចេះតែវារីកឡើងក៏ហមតែធំហ៎បាទបាទជាធម្មតាណាអានេះគឺភាពច្រើនមហារីកបាទបានស្បែកនេះគេដល់នឹងជួយដែរបាទ